ចាំបើសិនក្បួរប៉ុនខ្ញុំប៉ុណ្្នឹងក៏បានអើយបងឯងស្លាញ់នៅផលដែរកាទឿជាមួយថ្ងៃអត់អត់ហ្នឹងនៅផលកាទឿអត់ស្លាញ់ហ្មងអត់ហ្មងអូខេជីពំញីពំញីពំជំរាបសួរក៏ដូចសួស្តីដល់អ្នកនរគ្នាដែលកំពុងតាមដានទស្សនាវីដេអូមួយនេះរបស់ប៊ុនលេវីដេអូនេះគឺវីដេអូថ្មីមួយទៀតកាមុនយើងសម្ភាសថាតើមនុស្សប្រុសស្អប់មនុស្សស្រីក៏ដូចជាស្រឡាញ់មនុស្សស្រីប្រភេទណាឥឡូវយើងមកសួរមនុស្សស្រីវិញម្ដងយើងនឹងទៅសួរស្រីស្អាតថាតើគាត់ស្រឡាញ់មនុស្សប្រុសដែលកាទឿជាងគាត់អត់ដែលទាបជាងគាត់អត់ហើយមនុស្សប្រុសកំពស់ប្រមាណដែលជាមនុស្សប្រុសដែលគាត់ប្រាថ្នាឥឡូវចង់នឹងថាពួកគាត់ឆ្លើយយ៉ាងណាគិតយ៉ាងណាតោះយើងទៅតាមដានទាំងអស់គ្នាទស្សនាក៏ឈ្មោះរស្មីខ្ញុំអ្នកណែនាំឈ្មោះគាត់វិញរស្មីចង់សួរថារស្មីស្អប់ផោះកាទឿជាងអត់ស្អប់ផោះទឿអត់អត់ហងអរិយហើយចាប់បើសិនជាមនុស្សផោះដែរមានកពុះធៀបជាងស្មីស្មីស្រឡាញ់អត់អានោះស៊ីសងលើនិស័យស៊ីសងលើនិស័យយេឥឡូវខ្ញុំសួរមួយទៀតថាតើស្មីកពុះប៉ុណ្្នឹងចឹងចង់បានមនុស្សផោះដែលមានកពុះប៉ុណ្ណានិយាយទៅបើសិនជាមាននិស័យស្រឡាញ់គឺស្រឡាញ់ហ្មងចាំអត់អត់ទៅលើកពុះតែបើសិនចង់បានថាមនុស្សផោះកពុះប្រហែលបានស្អាត1.75ទៅ1.78ចំ1.6អត់ស្អាតហ្មងស្អាតចាំនិយាយថាស៊ីសានលើនិស័យទៅអត់ស្អាតអីទេអូខេអូខេអរគុណអរគុណអរគុណច្រើនអូខេសួស្តីសួស្តីឈ្មោះគេដែរលៀងស្រឡាញ់មនុស្សប្រុសដែលទៀបជាងខ្លួនឯងអត់មើលមុខមើលមុខអ្ហាកពុះប្រហែលដែរលៀង prefer 1.70 1.7 yes 1.6យកអត់មុខចឹងយកក៏ថាមនុស្សស្អីស្អប់នៅប្រកទឹកអត់អឺដូចជាដឹងដែរតាមអ្នកតាមអ្នកគិតយើងចាំបើលៀងស្អប់ផកទឿអឺ no អត់ទេអត់ yes គឺគេហៅកតញខ្ជូតអូខេអរគុណចាសួស្តីចាមកយកចិត្តមនុស្សផោះដែរទៀបជាងខ្លួនឯងអត់ស្រឡាញ់មនុស្សផោះទៀបជាងខ្លួនឯងអត់កៀងស្រឡាញ់អត់ស្រឡាញ់ស្រឡាញ់អត់ចាំផកទឿអត់ស្អប់ផកទឿទេត្រូវគាត់ឲ្យគេឲ្យតម្លៃផកទឿចង់ឲ្យយើងមែនមនុស្សមើងនៅផោះកពស់ប៉ុណ្ណាក៏មិនស្រឡាញ់ដែរត្រូវអត់ហ្នឹងហើយទៀបជាងក៏ស្រឡាញ់ដែរត្រូវអត់ហ្នឹងហើយព្រោះខ្ញុំអត់ខ្ពស់ហងចោះបើសិនជាគេឲ្យមិនហើបានតែមិនចង់បានសង្សារដែលមានកពស់ប៉ុណ្ណាប៉ុនគ្នាបានទេប៉ុននេះមែនឬក៏ប៉ុននេះអត់ទេប៉ុនគ្នាប៉ុនណាប៉ុននេះអ្ហ855ចោះបើសិនខ្ពស់ប៉ុនខ្ញុំប៉ុណ្ណឹងក៏បានអេហេឡូកថា Are you recording? Yes, recording. What?យូសាខ្លាញ់នៃផោះដែលទៀបជាងខ្លួនអត់ផោះមិនក៏បានដែរអត់ខ្វល់ប៉ុន្តែបើសិនជា like ហើយអត់ខ្វល់ហើយយល់អត់អត់ខ្វល់នឹងកពុះហើយយល់អត់បាយអូខេអូខេសួស្តីអ្នកគ្នាឥឡូវមុននឹងយើងបន្តការទស្សនាវីដេអូរបស់យើងទៀតយើងសុំនិយាយពី sponsor របស់យើងឲ្យនឹងតិចសិនឥឡូវបងលេងនៅនឹងមុខហាង Galital Fashion ហើយហាង Galital Fashion គាត់មាន app ថ្មីមួយដែលមានឈ្មោះថា L192 ដែល app L192 នេះគឺជា app សម្រាប់អ្នកទាំងអស់គ្នាទិញអវ៉ាន់តាម online ហើយអវ៉ាន់នៅក្នុងគឺមានរាប់ម៉ឺនមុខតែម្ដង app ហ្នឹងគឺជា app ដែលទិញអវ៉ាន់ online ធំជាងគេបងអស់នៅក្នុងប្រទេសកម្ពុជាយើងអត់ថាប្រយោជន៍ប្រើ app ហ្នឹងគឺអ្នកទាំងអស់គ្នាអាចទទួលបាន discount ឥឡូវហ្នឹងណាពី20%រហូតដល់70% free delivery ក៏ដូចជាអ្នកទាំងអស់គ្នាមានឱកាសជារង្វាន់ iPhone 11 Pro គេនឹងចាប់ឆ្នោតជារៀងរាល់ខែតែម្ដងអញ្ចឹងអ្នកនរគ្នាមានចំណាប់អារម្មណ៍ចង់សាកប្រើ link download នៅខាងក្រោមនិយាយទៅ app ហ្នឹងគឺងាយស្រួលមែនតើយើងចុចមកយើងចង់បានអីយើង search ហូរហ្នឹងទៅហើយដូចនិយាយអញ្ចឹងថាលក់អវ៉ាន់រាប់ម៉ឺនមុខសម្រាប់តែខោទឹកដងកូនក្មេងក៏មានលក់ដែរណាមែនលំយកតលុយឯអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាចង់ទិញលីអូអាចកំងទិញតាមនឹងបានដូចគ្នាហើយគេដឹកមកឲ្យយើងតតះតែម្ដងតោះអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលទៅវីដេអូយើងបន្តទៀតឈ្មោះគេដែរជាអារិយាអូខេអារិយាស្អាតអញ្ចឹងស្អប់នៅព្រោះកាទឿជាងខ្លួនឯងអត់ស្អប់អត់ស្រឡាញ់ហ្មងចាអញ្ចឹងកាទឿអត់ស្រឡាញ់ហ្មងតើអារិយា prefer មនុស្សព្រោះកពស់ហ្មង1.72 1.72 តែ1.65នេះក៏អត់ស្រឡាញ់ដែរថតចេនេះទៅពីពស់ like him right កពស់ហ្មង1.85 1.85ញ៉ាំមិនបានកពស់ហ្មងបាយធម្មតា1.85មកអញ្ចឹងស្រឡាញ់អត់មកចឹងអត់ទេអូsorry bro sorry អូខេអរគុណច្រើនអរគុណបងឯងឈ្មោះគេដែរនិវៀនបងឯងស្រឡាញ់នៃផោដែលទៀបជាងខ្លួនអត់តាមចរិតតាមចរិតអត់ចាំបើគាត់កាទឿជាងបងឯងមកឲ្យស្រឡាញ់គាត់អត់ស្រឡាញ់ទៅអត់បងឯងស្រឡាញ់នៃ prefer មនុស្សផោដែលកពស់ហ្មងនិយាយទៅខ្ញុំអត់ prefer អីតែបើអាច1.6ជាងអីចឹងអូខ្ញុំអត់ prefer អីតែបើអាច1.6ជាងអូខេអរគុណមកអូខេសួស្តីអូនឈ្មោះគេដែរឈ្មោះជាជាជាចាអូខេឈឺអត់អត់អីស្លាញ់នៃផោះដែលមានកម្ពស់ទៀបជាងខ្លួនឯងអត់ស្លាញ់តែកុំឲ្យទៀបពេកស្អប់នៃបកកាទឿអត់ស្អប់ហ៎អត់ស្អប់ទេអូខេចាបើសិនជាមនុស្សផោះកម្ពស់ប្រហែលដែរជាចង់បានម៉ែឈិតនិយាយទៅឲ្យខ្ពស់ជាងខ្ញុំកូនច្រើនអរគុណអូខេសួស្តីបងសួស្តីម៉ែឈ្មោះគេដែរជ
jeans មកឲ្យស្លាញ់នៅផលតែកាទឿជាមួយហ្នឹងអត់អត់នៅផលកាទឿអត់ស្លាញ់ហ្មងអត់ហ្មងហេតុអីខ្ញុំទៀបស្រាប់អញ្ចឹងទៅបើគាត់ទៀបជាងខ្ញុំទៀតមានគាត់មួយម៉ែត្រ50អញ្ចឹងអត់អត់ត្រូវហ្មងបងឯងម៉ែត្រប៉ុន្មានចឹងម៉ែត្រ55មិននៃផលតែមានកពស់ប៉ុន្មានដែរបងឯងចង់ប៉ុន្មានចិត្តឡើងម៉ែត្រចិត្តឡើងអូយមិនមកមនុស្សស្រីទៀបយុទ្ធតផលខ្ពស់ចឹងចាខ្ញុំកាទឿអត់ទឿអូអូខេអរគុណច្រើនហ្មងបាយបាយសួស្តីសួស្តីបងឯងឈ្មោះគេដែរខ្ញុំឈ្មោះជេស៊ុយជេតជេតជេសាប់ផកទឿអត់មិនស្អប់ទេប៉ុន្តែក៏មិនចុះចិត្តដែរព្រោះពិបាកអោបអូអូខេចឹងមកន័យថាបើសិនជាមនុស្សផលដែលមានកពស់ទៀតជាងជេតគឺអត់អត់អាចយកទៅសម្បាព្រោះមើលទៅដូចម៉ែហើយកូនចឹងអូមកចង់ថាកន្លែងចាស់មែននៅផលកពស់ហ្មងដែរ Jet prefer នេះតើដូចតែខ្ញុំមកម៉ែចិត្តស្ដាងដែរអញ្ចឹងមនុស្សផលតតា80ឡើងបាទនាងទៅចិត្តម៉ែ8ពបាហ៎ទៅចង់ថ្នោអញ្ចឹងមិនតែយូរយូរជប់មួយសួស្ដីបងសុំសម្ភារតិចបានអត់អូខេបងឯងជួយចិត្តមនុស្សផលដែរមានកពស់ទៀតជាមួយឯងបើស្មើគ្នាស្លាញ់បើស្មើគ្នាស្លាញ់តែបើកាទឿអត់ស្រឡាញ់ហ្មងមែនកាទឿបើទៀបជាងបន្តិចអីអូខេតែកុំឲ្យទៀបជាងឡើងនេះហ្មងណាចាំបើទៀបប៉ុនខ្ញុំយ៉ាងស្រឡាញ់អត់អត់ហ្នឹងអត់ស្រឡាញ់ហ្នឹងហើយអូខេតែបើខុសពីវលេងស្រឡាញ់វលេងមិនសំខាន់អូកពស់ហ្មងតែបងឯងចង់បានមនុស្សផកពស់ហ្មងមកម៉ែចិត្តសួស្ដីចាចា Hello ចាចាឈ្មោះគេដែរណូចាស្រឡាញ់នេះផុតដែរទៀបជាងអត់កពស់ទៀបជាងអត់អត់ទេចាចាឥឡូវកពស់ហ្មងម៉ែធំ7ម៉ែធំ7ផុសដែរកាទឿជាងចែងគឺអត់ស្រឡាញ់ហ្មងអត់ចាប់ប៉ុនខ្ញុំអីអូខេអីតើចាចង់បានមនុស្សផុសដែរមានកពស់ប៉ុន្មានម៉ែចិត្ត2ឡើងទៅមនុស្សផុសកពស់ប៉ុនខែស្រឡាញ់អត់ទៀបពេកហើយអញកពស់ទៅកពស់ទៅមួយកពស់ខ្ញុំកពស់ទៅមួយកពស់ខ្ញុំកម្លាំងខ្ញុំអត់ដឹងគ្នាទេបន្លែងខ្ពស់ជាងស្រឡាញ់នៅស្័យខ្ពស់ខ្ញុំអត់អឺណែទៅស្រឡាញ់នៅស្័យស្រឡាញ់ជាងអត់អូយស្រឡាញ់ស្រឡាញ់ខ្លាំងខ្លាំងអូយអូខេអរគុណច្រើនអរគុណអរគុណអ្នកទាំងពីរបាទអរគុណអរគុណអូខេអ្នកនរគ្នាយើងឃើញថានិស័យច្រើនមែនតើយើងបានសំភារឲ្យនឹងហើយសុទ្ធតែស្រីសាតែម្ដងបាទយើងចម្រាញ់មើលហើយយើងស៊ូពួកគាត់ហើយស៊ូទៀតអ្នកខ្លះក៏អត់ទៅជួយចិត្តទៅអ្នកខ្លះក៏អត់ខ្វល់ទៅប៉ុន្តែអ្នកដែលអត់ខ្វល់ពីកពស់គឺមានតិចមែនតើភាគច្រើនគឺគេតែងតែខ្វល់ពីកពស់ហើយបើសិនទៀបជាងគេគឺគេអត់ស្អីស្រឡាញ់ទេអញ្ចឹងបើសិនជាអ្នកនរគ្នាគិតយ៉ាងណាកុំភ្លេច comment ប្រាប់ខ្ញុំនៅខាងក្រោមបងថាស្រីស្រីដែលបានឃើញវីដេអូនេះតើពិតជាស្អប់ប្រកទឿដល់ស្នាក់នឹងមែនឬក៏អត់ហ្នឹងហើយហើយអ្នកដែលអត់ខ្វល់ពីកពស់ហ្នឹងមានប្រមាណអ្នកកុំភ្លេចចេញមុខមកបង្ហាញមកអំពូយើងផងហើយអរគុណអ្នកនរគ្នាមែនតើតាមដានទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់ហើយកុំភ្លេចជួបគ្នានៅវីដេអូក្រោយទៀតបើសិនចង់ឲ្យខ្ញុំសួរអីកុំភ្លេច comment នៅខាងក្រោមផងទាំងស្រីទាំងប្រុសចង់ឲ្យខ្ញុំសួរអី5 ខ្ញុំនឹងសួរឲ្យអ្នកនរគ្នាដឹងឲ្យអស់ចម្ងល់ទៀតបាទអរគុណច្រើនហើយបើសិនជាជិតវីដេអូបងមិនលេខកុំភ្លេចចុច like ចុច share ផងហើយបើសិនចាំមើលវីដេអូតទៀតកុំភ្លេចចុចខាងនេះឬខាងនេះហើយចុច subscribe នៅទីនេះដែរ yes អរគុណច្រើន bye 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 កុំភ្លេចណាផកកាទឿក៏មានសង្ឃឹមដែរផកកាទឿក៏មានសង្ឃឹមដែរ